ជំរាបសួរបាទថ្ងៃហ្នឹងមានផលិតផលមួយចង់ឡើងមកណែនាំបាទសម្រាប់តេជុនមួយចំនួននេះក៏មានបញ្ហាខាងខ្សែផ្លូវភេទឬក៏រុំភេទអត់បានយូរអត់បានចាំដងអីចឹងណាបាទនឹងឬក៏បដាភេទក៏ខ្លីឬក៏តូចអីចឹងទៅគឺសម្រាប់ផលិតផលបលែន X មួយនេះបាទវាចំនួនខាងផ្លូវភេទរបស់បានបាទសម្រាប់មេឡេខ្សែកលៀនរៀបការយូរអត់មានកូនទឹកតិចអីចឹងទៅគឺអាចប្រើផលិតផលនឹងបានបាទសម្រាប់តេជុនមួយចំនួនគាត់តែងតែនិយាយថាប្រើផលិតផលបលែន X ហ្នឹងទៅគឺវាអត់បានផលដល់ពេលចឹងហើយនៃការបានផលផងគាត់នឹងគឺខ្ញុំអត់ដឹងថាគាត់ត្រូវការបែបណាគឺទី1គាត់ត្រូវការនឹងរួមភេទបានយូរបានច្រើនដងឬក៏គាត់គាត់ទៅជួយពៅកលៀនគាត់ទេដល់ពេលចឹងហើយបើសិនជាសម្រាប់តិជនដែលគាត់គ្រាន់តែចង់មើលថែសុខភាពបាទចង់មើលថែសុខភាពយើងញ៉ាំត្រឹមតែមួយថ្ងៃមួយគ្រាប់នៅពេលព្រឹកឡើងហើយនៅពេលមុនចូលគេងបាទហ្នឹងហើយញ៉ាំថ្ងៃមួយគ្រាប់នៅពេលចូលគេងហើយក៏ព្យាយាមញ៉ាំទឹកឲ្យបានមួយថ្ងៃមិនក្រោមពី2ទៅ3លីត្របាទទឹកហ្នឹងហើយទឹកសុទ្ធយើងបែបនេះបាទហ្នឹងហើយញ៉ាំមួយថ្ងៃឲ្យបាន2ទៅ3លីត្រសម្រាប់អ្នកដែលចង់មើលថែសុខភាពតែបើសិនជាអ្នកដែលចង់រួមភេទបានយូរវិញវិធីការប្រើវាក៏គឺសម្រាប់ថ្ងៃនេះឲ្យយើងញ៉ាំមួយគ្រាប់នៅពេលដែលមុនចូលគេងប៉ុន្តែយើងមិនចាំរួមភេទទេស្អែកឡើងបើយើងចង់រួមភេទនៃពេលល្ងាចក៏យើងញ៉ាំពេលល្ងាចមួយគ្រាប់ពេលព្រឹកមួយគ្រាប់ស្មើថាស្អែកឡើងនេះយើងរួមភេទវាធ្វើឲ្យយើងនឹងរួមភេទបានយូរមែនទែនហ្នឹងហើយក្នុងរយៈពេល1ម៉ោងយើងអាចរួមភេទបាន3ដងតថានឹងបានពីព្រោះថាខ្ញុំវាសោតពីមកហើយស្មើប្រព័ន្ធបាឡែន X នេះវាអត់មានថាយើងញ៉ាំភ្លាមទៅវាបញ្ចេញសុខភាពភ្លាមទេគឺវាត្រូវប្រើពេលវេលាយ៉ាងតិចក៏2ទៅ3ម៉ោងដូចគ្នាបាទវាចេញសុខភាពវាមកដល់ពេលចឹងហើយបើយើងចង់រួមភេទបានយូរបានច្រើនដងណែនាំថាញ៉ាំពេលព្រឹកពេលយប់មួយគ្រាប់ពេលព្រឹកមួយគ្រាប់បាទមួយថ្ងៃ2គ្រាប់ក៏ឡងផុតទៅ3ម៉ោងទៅ4ម៉ោងចាំយើងរួមភេទបានហ្នឹងហើយសម្រាប់ផលិតផលមួយនេះគឺវាជំនួយខាងរួមភេទបានយូរបានច្រើនដងនឹងទៅការច្រើនបាទសម្រាប់អ្នកដែលមានបញ្ហាអត់កូនក៏អាចប្រើផលិតផលនឹងបានដូចគ្នាហ្នឹងហើយឥឡូវនេះផលិតផលវាចេញយូរប្រមុនថ្មីបាទជាពតគ្រប់កោការឈូកតលាគុណភាពតែម្ដងព្រោះថាខ្ញុំប្រើវាហើយអីគេអត់បានដល់ពេលអញ្ចឹងវិធីការប្រើគឺយើងគ្រាន់តែញ៉ាំមួយថ្ងៃមួយគ្រាប់ណាការមើលថាសុខភាពបើថាចង់រួមភេទបានយូរបានច្រើនដងក៏ញ៉ាំមួយថ្ងៃពីរគ្រាប់ពេលយប់មួយគ្រាប់ពេលព្រឹកមួយគ្រាប់ណាដល់ពេលអញ្ចឹងហើយបើសិនជាតិជនណាដែលថាចង់ដឹងព័ត៌មានច្បាស់លាស់ក៏អាចឆាតមកជួបមកសួរតខ្លួនបានខ្ញុំនឹងខលទៅអធិប្បាយឬក៏ឆាតតណែនាំឲ្យដើម្បីឲ្យប្រើទៅគឺបានផលទាំងអស់គ្នាតែម្ដងបាទអរគុណច្រើនបាទ